Here are 10 sentences in the past simple tense along with their Cambodian translations. 1. I visited my grandmother last weekend. ខ្ញុំបានទៅជួបយាយរបស់ខ្ញុំកាលពីសប្តាហ៍មុន 2. She cooked dinner for the whole family. នាងបានចម្អិនអាហារពេលល្ងាចសម្រាប់គ្រួសារទាំងមូល 3. They played football at the park yesterday. ពួកគេបានលេងបាល់ទាត់នៅសួនកាលពីម្សិលមិញ 4. He watched a movie last night. គាត់បានមើលភាពយន្តកាលពីយប់មិញ 5. We studied English together. ពួកយើងបានសិក្សាភាសាអង់គ្លេសរួមគ្នា 6. The teacher gave us homework. គ្រូបានផ្ដល់កិច្ចការផ្ទះឲ្យយើង 7. I lost my keys this morning. ខ្ញុំបានបាត់សោរបស់ខ្ញុំកាលពីព្រឹកនេះ 8. They traveled to Siem Reap last month. ពួកគេបានធ្វើដំណើរទៅសៀមរាបកាលពីខែមុន 9. She bought a new phone. នាងបានទិញទូរស័ព្ទថ្មីមួយ 10. We finished the project on time. ពួកយើងបានបញ្ចប់គម្រោងតាមពេលវេលា Here are 10 sentences in the past simple tense along with their Cambodian translations. 1. I visited my grandmother last weekend. ខ្ញុំបានទៅជួបយាយរបស់ខ្ញុំកាលពីសប្តាហ៍មុន 2. She cooked dinner for the whole family. នាងបានចម្អិនអាហារពេលល្ងាចសម្រាប់គ្រួសារទាំងមូល 3. They played football at the park yesterday. ពួកគេបានលេងបាល់ទាត់នៅសួនកាលពីម្សិលមិញ 4. He watched a movie last night. គាត់បានមើលភាពយន្តកាលពីយប់មិញ 5. We studied English together. ពួកយើងបានសិក្សាភាសាអង់គ្លេសរួមគ្នា 6. The teacher gave us homework. គ្រូបានផ្ដល់កិច្ចការផ្ទះឲ្យយើង 7. I lost my keys this morning. ខ្ញុំបានបាត់សោរបស់ខ្ញុំកាលពីព្រឹកនេះ 8. They traveled to Siem Reap last month. ពួកគេបានធ្វើដំណើរទៅសៀមរាបកាលពីខែមុន 9. She bought a new phone. នាងបានទិញទូរស័ព្ទថ្មីមួយ 10. We finished the project on time. ពួកយើងបានបញ្ចប់គម្រោងតាមពេលវេលា